សហរដ្ឋអាមេរិកព្រួយបារម្ភអំពីការពង្រឹងអាវុធនុយក្លេអ៊ែររបស់ប្រទេសចិនកាលពីថ្ងៃប្រហ័សសហរដ្ឋអាមេរិកបានសម្ដែងនូវក្តីព្រួយកង្វល់ដ៏ខ្លាំងក្លាចំពោះព័ត៌មានដែលទទួលបានជាបន្តបន្ទាប់អំពីការពង្រឹងដ៏សំខាន់នៃអាវុធនុយក្លេអ៊ែររបស់ប្រទេសចិនហើយក៏បានអំពាវនាវដល់ទីក្រុងប៉េកាំងឲ្យចូលរួមកិច្ចសន្ទនាដើម្បីបញ្ជាឲ្យបាននូវការប្រឡងប្រណាំងថ្មីលើវិស័យសពាវុធលោករ៉ូបឺតវូដគឺជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅប្រទេសស្វីសនៅសន្និសីទទីក្រុងហ្សឺណែវដើម្បីការកាត់បន្ថយសពាវុធលោករ៉ូបឺតវូដបានថ្លែងទៅប្រាប់ដល់បណ្ដាអ្នកសារព័ត៌មានថាវាមានប្រយោជន៍សម្រាប់គ្រប់គ្នាដែលថាមហាអំណាចនុយក្លេអ៊ែរពិភាក្សាជាមួយគ្នាផ្ទាល់អំពីការកាត់បន្ថយហានិភ័យនៃគ្រោះថ្នាក់ដែលបណ្ដាលមកពីនុយក្លេអ៊ែរនិងបញ្ជាឲ្យបាននូវការគណនាខុសណាមួយវាមានព័ត៌មានដែលចេញផ្សាយកាលពីសប្តាហ៍មុនដែលថាប្រទេសចិនកំពុងតែសាងសង់ក្បាលកាំជ្រួចថ្មីច្រើនជាង100ដែលបានបំពាក់ទៅលើមីស៊ីលបាលីស្ទិកអន្តរទ្វីបយោងតាមសារព័ត៌មាន Washington Post ដែលលើកឡើងអំពីការវិភាគដែលធ្វើឡើងដោយមជ្ឈមណ្ឌល James Martin សម្រាប់ការសិក្សាអំពីការមិនរីកសាយភាយអាវុធនុយក្លេអ៊ែរដែលមានទីស្នាក់ការនៅរដ្ឋ California សហរដ្ឋអាមេរិកបានឲ្យដឹងថាឆ្លងកាត់តាមរយៈរូបភាពពីផ្កាយរណបបានពិពណ៌នាថាកំជ្រួចចំនួន119កំពុងតែសាងសង់នៅវាលលំហជិតតំបន់ Yumen ដែលជាទីក្រុងនៅភាគពាយ័ព្យនៃប្រទេសចិនលោកវូតបានអធិប្បាយថានេះគឺជារឿងគួរឲ្យព្រួយបារម្ភណាស់លោកបន្តថានៅខណៈដែលចិននិងសហរដ្ឋអាមេរិកបែរជាមើលមុខគ្នាមិនចំហានិភ័យនៃការប្រឡងប្រណាំងសពាវុធដែលពោពេញដោយការបំផ្លិចបំផ្លាញគឺបន្តកើនឡើងហើយរឿងនេះនឹងមិនមានអត្ថប្រយោជន៍ចំពោះនរណាឡើយអ្នកការទូតអាមេរិកបានបន្ថែមថាប្រទេសចិនបញ្ជាក់ថានឹងធ្វើជាមហាអំណាចនុយក្លេអ៊ែរប្រកបដោយការទទួលខុសត្រូវហើយអាវុធនុយក្លេអ៊ែរបន្តិចបន្តួចរបស់ខ្លួនគឺគ្មានអ្វីក្រៅពីគោលដៅការពារខ្លួនប៉ុណ្ណោះប៉ុន្តែនៅពេលដែលឃើញរឿងជាច្រើនដែលប្រទេសចិនធ្វើវាបញ្ជាក់ថាទង្វើចិនគឺខុសពីអ្វីដែលគេបាននិយាយលោករ៉ូបឺតវូដបានរំលឹកអំពីប្រព័ន្ធអាវុធថ្មីជាបន្តបន្ទាប់ដែលប្រទេសចិនបានព្យាយាមអភិវឌ្ឍរួមមានទាំងមីស៊ីលដែលអាចបាញ់ដល់សហរដ្ឋអាមេរិកដែលវានឹងមានសក្តានុពលដ៏ធំធេងដើម្បីផ្លាស់ប្តូរអំណាចស្ថិរភាពជាយុទ្ធសាស្ត្ររបស់ពិភពលោកទាំងមូលសម្រាប់រូបលោកបញ្ហាសំខាន់មួយក្នុងចំណោមបញ្ហាសំខាន់សំខាន់ជាច្រើនគឺការខ្វះខាតនូវដំណាភៀមនៅក្នុងវិស័យយោធារបស់ចិនដែលមិនបានផ្ដល់សេចក្តីលំអិតណាមួយអំពីអាវុធនុយក្លេអ៊ែររបស់ខ្លួននោះឡើយនៅក្នុងការវាយតម្លៃដំបូងដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈនៅឆ្នាំមុននៃសមត្ថភាពនុយក្លេអ៊ែររបស់ចិនមន្ទីរប៉ង់តាហ្គោនធ្លាប់បានវាយតម្លៃថាចិនមានក្បាលគ្រាប់នុយក្លេអ៊ែរច្រើនជាង200គ្រាប់ហើយចិនហាក់បីដូចជាចង់បង្កើនទ្វេគុណលើចំនួននេះនៅអំឡុងទសវត្សរ៍ក្រោយចំពោះការប្រមាថមើលនេះលោករ៉ូបឺតវូដបាននិយាយថាយើងនិយាយថាកម្មវិធីអាវុធនុយក្លេអ៊ែររបស់ចិនគឺកំពុងតែស្ថិតលើផ្លូវនៃការបង្កើនឡើងទ្វេគុណនៃស្តុករបស់ខ្លួនក្នុងអំឡុង10ឆ្នាំខាងមុខហើយវានឹងអាចមានច្រើនជាងនេះផងលោកបានគូបញ្ជាក់ទៀតថាប្រសិនបើចិនមិនមកចូលរួមក្នុងតុចរចាទេវាមានការលំបាកនឹងនិយាយថាប្រទេសចិនធ្វើអ្វីឲ្យពិតប្រាកដទោះបីជាយ៉ាងណាចំនួនក្បាលគ្រាប់នុយក្លេអ៊ែរដែលគេប៉ាន់ស្មានរបស់ចិនគឺវាមានមិនតិចជាងនឹងនោះទេប៉ុន្តែវានឹងក៏នៅតិចក្រោមឆ្ងាយនឹងក្បាលគ្រាប់នុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកនិងរុស្ស៊ីដែលរួមគ្នានឹងមានមិនតិចជាង11,000គ្រាប់នោះឡើយ។